លោកបាងយីថ្លែងអំពីភាពជាប់លាប់រហូតមកចំនួន3ក្នុងទំនាក់ទំនងចិននិងសហរដ្ឋអាមេរិកនៅថ្ងៃទី26ខែមេសាឆ្នាំ2024លោកវ៉ាងយីសមាជិកការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីចិននិងជារដ្ឋមន្ត្រីការបរទេសចិនបានជួបពិភាក្សាជាមួយលោកប្លីនខិនរដ្ឋមន្ត្រីការបរទេសអាមេរិកនៅទីក្រុងប៉េកាំងពេលថ្លែងអំពីទំនាក់ទំនងចិនអាមេរិកលោកវ៉ាងយីបានគូបញ្ជាក់ថាអាកប្បកិរិយារបស់ចិនគឺជាប់លាប់រហូតមកពលគឺប្រកាន់ខ្ជាប់នឹងការអភិវឌ្ឍទំនាក់ទំនងចិនអាមេរិកដោយផ្អែកលើមនុស្សចេតនាសកលស្ដីពីការរួមគ្នាកសាងសហគមន៍រួមស្នានៃមនុស្សជាតិទទួលខុសត្រូវចំពោះប្រជាជនទទួលខុសត្រូវចំពោះពិភពលោកនិងទទួលខុសត្រូវចំពោះអនាគតចំហរបស់ចិនគឺជាប់លាប់រហូតមកពលគឺប្រកាន់ខ្ជាប់នូវគោលការណ៍គោរពគ្នាទៅវិញទៅមករួមរស់ដោយសន្តិសហវិជ្ជមាននិងគឺសារប្រតិបត្តិការឈ្នះឈ្នះដែលលើកឡើងដោយលោកប្រធានរដ្ឋចិនស៊ីជីនពីងហើយផ្ដោតលើការជំរុញទំនាក់ទំនងចិនអាមេរិកឲ្យអភិវឌ្ឍរីកចម្រើនដោយស្ថិរភាពរឹងមាំនិងចីរភាពការទាមទាររបស់ចិនគឺជាប់លាប់រហូតមកពលគឺផ្ដួចផ្ដើមឲ្យគោរពផលប្រយោជន៍ស្នូលទៅវិញទៅមកអាមេរិកកំលុកដៃចូលកិច្ចការផ្ទៃក្នុងរបស់ចិនកុំគៀបសង្កត់ការអភិវឌ្ឍរបស់ចិននិងកុំជន់ឈ្លីខ្សែបន្ទាត់ក្រហមរបស់ភីគីចិនលើបញ្ហាពាក់ព័ន្ធនឹងអធិបតេយ្យភាពសន្តិសុខនិងផលប្រយោជន៍នៃការអភិវឌ្ឍរបស់ចិនបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ